មេគុកតែមកសួរថាស្អែកសម្ភារបន្តទេគាត់ថាលៀនកាន់សើងរភើបណាស់ខ្លាចយើងខុសណាស់មើលទៅលោកបញ្ឆោតគេលើកមុនពិតជាបានផលណាត្រូវមើលថាថ្ងៃស្អែកនេះឯប្រកែធ្វើឲ្យគេនិយាយបានអត់ព្រោះសម្ភារនេះខ្ញុំស្ទះខ្លាំងពេកតែបើលោកឲ្យខ្ញុំធ្វើអីខ្ញុំធ្វើតាមហ្នឹងថ្ងៃនេះមើលទៅលោកមិនស្រស់បោះសោះមែនហើយហេតុអីខ្ញុំគិតជាច្រើនជប់ប៉ុន្តែគិតមិនជល់ហេតុអីក៏លោកថាខ្ញុំសម្លាប់មនុស្សមិនពេញលេញគ្រប់គ្រាន់អូខេមិនមែនពួកលោកទេលោកនោះទេលោកធ្លាប់សម្លាប់មនុស្សទេហេតុអីបានជាខ្ញុំមិនពេញលេញគ្រប់គ្រាន់ព្រោះលោកសម្លាប់មនុស្សលោកគិតតែសម្លឹងមុខដែលឈឺចាប់របស់ជនរងគ្រោះពេលជិតស្លាប់ពេលស្កប់ចិត្តហើយក៏ទៅមិនចាប់អារម្មណ៍ថាមនុស្សម្នាក់ពេលឈឺចាប់ខ្លាំងបដូរទៅជាស្លាប់យ៉ាងម៉េចបដូរអីពេលមនុស្សត្រូវចាក់ហូរឈាមអស់ច្រើនសាច់ដុំដៃជើងនិងស្រុតចុះសន្សឹមព្រោះខួរក្បាលខ្វះឈាមទោះជាដេកលើដីដៃទាំងសងខាងក៏លើកឡើងព្រោះសាច់ដុំទាញឈាមហូរមិនឈប់ដៃទាំងសងខាងត្រូវដាក់ចុះដោយសន្សឹមទាល់តែដល់ដង្ហើមចុងក្រោយភ្នែកទាំងពីរនឹងបើកភ្នែកដែលអស់សង្ឃឹមនិងបាត់បង់ព្រមជាមួយក្តីស្លាប់ហើយវគ្គឃ្លាអស់នេះក៏ដូចបានឃើញជីវិតមួយត្រៀមស្លាប់នៅចំពោះមុខលោកដូចជាពេលដែលលោកបានឃើញទឹកមុខឈឺចាប់របស់ជនរងគ្រោះបែបនេះមិនរភើបជាងទេការពិតក្តីស្លាប់របស់មនុស្សក៏មានលំដាប់បែបនេះបើមានឱកាសខ្ញុំចង់ឃើញម្ដងទៀតខ្ញុំមើលសំឡុំរឿងរួចហើយលោកកាន់តែបកកហេតុភាពហិង្សានឹងកើនឡើងពេលរំលោភធ្វើបាបដល់ស្លាប់ចុងក្រោយសំបីតែមនុស្សប្រុសក៏មិនលើកលែងពេលជួបក៏សម្លាប់ពេលនឹងការពិតលោកគិតស្អីទៅខ្ញុំមិនបានសម្លាប់មនុស្សខ្ញុំគ្រាន់តែកំចាត់សម្រាមតែប៉ុណ្ណោះលោកអង្គលោកនាំខ្ញុំទៅណាជោគលុយហើយនៅសួរទៀតហ៎លោកអង្គឲ្យប៉ុណ្ណឹងមិនគ្រប់ទេចង់ធ្វើអីតែឆ្ងាយមិនកំចាត់សម្រាមប្រើវិធីសាហាវបែបហ្នឹងពេលចាក់ហើយមិនក៏មូលតទៅគ្រឿងក្នុងខូចខាងខ្ញុំចាក់មិនរើសហេតុអីលោកទទួលខុសត្រូវទៅព្រោះក្នុងចិត្តខ្ញុំគឺក៏ដូចចំណុចប្រហោងលើដីគឺយ៉ាងមិនក៏មិនខ្ញុំចាក់មិនរើសកុំចាត់ពុកមិនចឹងទេទុកមានតែមានគ្រោះថ្នាក់ដល់ផែនដីខ្ញុំមូលចាក់មិនរើសពួកលោកមិនដែរសាគ្មានថ្ងៃយល់ទេថាពេលដែលកំចាត់ពួកវាម្ដងម្នាក់វាស្ងប់ចិត្តប៉ុណ្ណានោះបាទវាស្កប់ចិត្តបែបហ្នឹងមែនហើយមិនជន់រកគ្រោះចុងក្រោយពេលរំលោភឬហៅដោះលែងគេថែមណាត់គេទៅមើលកូនធ្វើដូចជាគ្មានរឿងអីកើតឡើងលោកមិនខ្លាចត្រូវប៉ូលីសចាប់ទេលឿនកាន់សើងអង្គុយចុះថ
ឲ្យអង្គុយចុះ យ៉ាំបានស្ដាប់ឮព្រឺរោមហើយផឹកអីក្តៅបន្តិចទៅ លន់ណា អត់ណា អរគុណ ឃើញច្បាស់ថាលីនសឺរស់ក្នុងលោករបស់ខ្លួនឯងរហូតមកមិនចឹងពេលរំលោភហើយនោះមិននឹកគិតថាគេជាសង្សារទេ តាមពិតទៅមនុស្សជាច្រើនរស់ក្នុងលោករបស់ខ្លួនឯងខុសគ្នាត្រង់ធ្ងន់ប៉ុណ្ណាហើយភ្ញាក់មកបានដែរទេ មិនក៏មកស្អុយបែបនេះណាមិនទាន់ភ្ញាក់ អត់ទេមានអ្នកផ្ញើនំខេកទៅសាលខ្មោចរបស់ខ្ញុំ តាមពិតឯងមាន fan club ហ៎ ដាន់ខែមួយរយៈនេះមានកូនស្នេហាចូលយើងទៅមើលជាមួយគ្នាទេបើអញទំនេរទេរកខ្ញុំណាខ្ញុំចាំ មកធ្វើថ្ងៃនេះគ្មានថ្លៃជួលអញ្ចឹងជប់លៀងខុបកំណត់ឯងល្អទេ មិនចាំបាច់ទេខ្ញុំមិនដែលធ្វើខូបកំណើត ឯងមកធ្វើទៅមកជួបមិត្តដូចជាខ្ញុំប្រាំចង់ជប់លៀងយ៉ាងម៉េច អញ្ចេះទៅចូលសួនកំសាន្តផ្សងព្រៀង ឯងនិយាយមែនណាមានសម្រាប់កូនក្មេងទេណា គិតថាបកទៅវ័យក្មេងវិញទៅ បានលោកមានឃើញក្មេងម្នាក់នេះទេកម្ពស់ប្រហែលនេះអ្នកនាងរំខានជួយមើលតិចមើល លុយស៊ីហុយ មែនហើយកូនស្រីពៅរបស់ខ្ញុំថ្ងៃមុនរត់ចេញពីផ្ទះក៏មិនទៅវិញហើយមិនដឹងទៅណាទេខ្ញុំតាក់ទងបានសោះពួកយើងបារម្ភខ្លាំងណាស់ ហើយលោកមានប្តឹងប៉ូលីសឲ្យជួយរកហើយណី បានគេផ្ដើមស្វែងរកហើយតែខ្ញុំនៅតែបន្ទុកចិត្តក៏ព្រាមកណ្ដាស់ដើរចែកឲ្យគេមើលទៅ ទុកចិត្តទៅពួកគេពិតជាធ្វើពេញទំហឹង លោកជួយបន្តិចទៅ តាមប័ណ្ណពិសោធន៍ខ្ញុំគ្មានបឋមសិក្សាមិនបាត់ខ្លួនមែនតែនទេប្រហែលឆ្លោះជាមួយក្រុមគ្រួសារគ្មានក្តីសុខក៏ទៅនៅផ្ទះមិត្តភ័ក្តិសប្បាយឆ្អាតហើយបានមកផ្ទះវិញ សូមឲ្យបែបនេះចុះ ទុកចិត្តចុះចាំខ្ញុំជួយរកមើលដែររក្សាខ្លួនណា អរគុណហើយអរគុណហើយអរគុណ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 លោកលោកជួយផងលោកជួយមើលតិចមើល មានអីចង់រវល់រឿងធីមស៊ើបអង្កេតទៀតណា អត់ទេខ្ញុំគ្រាន់តែចង់ដឹងថាអាចជួយអ្វីបានខ្លះ មានអីដែលនាងមិនហ៊ានធ្វើខ្លះនាងមានឈ្មោះរឿងចិត្តសឿងស្រាប់ហើយ ពេលមុនខ្ញុំគ្រាន់តែចង់ធ្វើអ្វីដែលខ្ញុំគិតថាត្រឹមត្រូវ ធ្វើអ្វីដែលគិតថាត្រឹមត្រូវក៏ធ្វើដោយចិត្តឯងញ៉េបើនាងបង្ករឿងទៀតពេលណាត្រៀមត្រូវទាត់ចោលទៀតទៅ ហាពាក់ព័ន្ធអ្វីដែរខ្ញុំផ្លាស់ផ្នែកហើយណានៅមករករឿងទៀតហើយផ្លាស់ហើយក៏មកនៅតំបន់ជាមួយគ្នាថែមទាំងមកនៅអាគារជាមួយគ្នាទៀតត្រូវមកជួបគ្នាញឹកញាប់ហើយមុំម៉ៅណាស់ហើយម៉ាក់ធ្វើអីហ្នឹងលេងភាគហ៊ុនខាត់ដែរមី បិទមាត់គ្មានខាត់ដើមទេប៉ាត្រូវដេញចេញក៏ត្រូវតែសំចៃខ្លះ ការពុតទៅសំចៃបន្តិចក៏ល្អដែរយ៉ាងណាកូនស្រីក៏មិនធាត់ហើយក៏មិនអស់លុយសម្រាប់ទម្ងន់ដែរ លោកនៅហ៊ាននិយាយទៀតណា រឿងសំខាន់របស់មនុស្សជាងគឺច្បាស់លាស់មិនចូលសិល្បៈក៏មិនខាតដើមដែរ បែបនេះនឹងច្បាស់លាស់ហាខ្ញុំធ្វើការហត់សឹងស្លាប់រាល់ថ្ងៃត្រូវមើលខុសត្រូវទាំងហាងទាំងក្រុមគ្រួសារលោកធ្វើជាមនុស្សល្អមកផ្ទះញ៉ាំបាយចំណែកខ្ញុំត្រូវរកវិធីសំចៃសួរបន្តិចចុះអ្នកណារែកពុនក្រុមគ្រួសារ ខ្ញុំធ្វើបានខែក្រោយខ្ញុំឲ្យច្រើនបន្តិចពេលប៉ាបានលុយថ្លៃប្រូលហើយចាំនិយាយគ្នាល្អទេ មានទឹកចិត្តណាស់កូនអរគុណហើយណា មិនអីទេអញ្ចឹងខ្ញុំមិនគួរសមទេម៉ាក់មានបងស្រីជួយម៉ាក់មិនបាច់កាត់ថ្លៃនំទេ សម័យទៅប្រាក់ខែបងឯងក៏មិនច្រើនបងឯងមិនចាយទេហ៎ លោកអើយបើខ្ញុំទៅជួយនៅហាងមានរឿងពេលណាកាត់លុយខ្ញុំរាល់លេងយុត្តិធម៌ឯង យុត្តិធម៌ហើយមានតែកូនគ្មានចំណូលត្រូវតែជួយការងារហាងមែនទេគិតដេកស៊ីហ៎ ខ្ញុំមិនដឹងអ្នកណាបង្ករឿងទេណាម៉ាក់មិនក៏ខ្ញុំត្រូវសោយដែរ ជាកូនពើវិបែបនឹងឯង ខ្ញុំមិនដែលបានរឿងល្អៗខ្លះទេពេលមានរឿងយ៉ាប់ក៏សោយជាមួយដែរខ្ញុំជាកូនប៉ាម៉ាក់ណាគិតពីចិត្តខ្ញុំខ្លះផងបងគិតថាការ៉េមកកៅយកចិត្តខ្ញុំបានណីខ្ញុំមិនមែនកូនក្មេងទេណាបងអូនបងយ៉ាទៅបើខ្ញុំមិនយកចិត្តឯងរត់ចេញពីផ្ទះទៀតមែនទេស្អីទៀតហើយបងនិយាយអីក៏មិនដឹងបងអូនស្រីថ្ងៃនេះខ្ញុំនៅក្រៅស្នងការឃើញឪពុកម្នាក់បារម្ភពីកូនដើរចែកក្តារតាមរកកូនគេចង់ឲ្យគ្រប់គ្នាជួយតាមរកកូនគាត់ដែលបាត់
គាត់ដូចបារម្ភខ្លាំងណាស់តែខ្ញុំនឹកដល់ប៉ាពាក់ព័ន្ធអីជាមួយប៉ាដែរឯងភ្លេចហើយអីកាលពីក្មេងមានម្ដងដែលឯងគិតថាប៉ាម៉ាក់លំអៀងស្រឡាញ់តាខ្ញុំថ្ងៃក្រោយមកឯងបាត់ខ្លួនក្រោយចោះរៀនអត់មកផ្ទះពេញមួយយប់ប៉ាម៉ាក់គិតថាឯងត្រូវគេចាប់យកទៅប្តឹងប៉ូលីសតាមរកឯងសពទីកន្លែងគាត់តាមរកដល់តែភ្លឺទើបគាត់ព្រមមកផ្ទះគាត់នៅលួចយំនៅក្នុងផ្ទះបាយមានតែខ្ញុំដែលឃើញតែម៉ាក់មិនឃើញទេក្រោយមកប៉ាម៉ាក់ឃើញឯងមកវិញហើយក៏ដឹងថាឯងមិនត្រូវគេចាប់ឯងគ្រាន់តែធ្វើខ្លួនជាអ្នកនាងតាមតែចិត្តឯងរត់ចេញពីផ្ទះតែប៉ាម៉ាក់គ្មានជេរឯងមួយម៉ាត់ទេគ្រាន់តែចង់ឲ្យឯងមកវិញដោយសុវត្ថិភាពពេលហ្នឹងខ្ញុំដឹងហើយថាប៉ាម៉ាក់ស្រឡាញ់ឯងណាស់បងនិយាយយ៉ាងម៉េចក៏ដោយយ៉ាងម៉េចក៏ប៉ាម៉ាក់ស្រឡាញ់បងបំផុតរាល់លើកដែលបងមិនទាន់មកផ្ទះប៉ាម៉ាក់ឲ្យខ្ញុំទេតាមបងរាល់លើកតាំងពីក្មេងដល់ធំប៉ាម៉ាក់មានអីល្អៗឲ្យតែបងខ្ញុំមិនចូលចិត្តជាកូនបើត្រូវឲ្យបងទាំងអស់ហើយខ្ញុំជាបងស្រីមកជាច្រើនឆ្នាំថ្ងៃនេះទើបដឹងថាប្អូនស្រីមិនចូលចិត្តធ្វើកូនបើទេហើយឯងថាប្អូនខ្ញុំមានវ័យក្មេងដែលកប់ក្នុងចិត្តឬវ័យបដិសារីក្នុងចិត្តឬក៏អត់ត្រូវផ្ដល់ការណែនាំនាងទេធម្មតាបងស្រីនាងជាមនុស្សមានះរឹងរូសជាមនុស្សមាត់លឿនចិត្តរហ័សខ្ញុំថាគ្មានអីទេតែនាងទេបារម្ភដល់ថ្នាក់កវល់ដល់ថ្នាក់នេះខ្ញុំថានាងត្រូវការណែនាំជាងហើយខ្ញុំមិនត្រូវការណែនាំទេខ្ញុំឲ្យឯងជួយដោះស្រាយបញ្ហារឿងប្អូនខ្ញុំពេលនេះខ្ញុំមានអារម្មណ៍ថាខុសខ្លាំងណាស់ឯងនៅម្លេងសាយទៀតមានអារម្មណ៍ថាខុសហ៎នាងគិតថានាងជាពាក់ប្អូនស្រីនាងមែនទេខ្ញុំគិតថារឿងប៉ូលីសគឺជារឿងរបស់ខ្ញុំតែម្នាក់មិនប៉ះពាល់ដល់អ្នកណាទេស្មានមិនដល់ថាដណ្ដើមចំណាប់អារម្មណ៍របស់ប៉ាម៉ាក់ធ្វើប្អូនស្រីដូចត្រូវមើលរំលងតែកូនតូចដូចឯងមិនយល់នោះទេឯងគ្មានបងប្អូនផងយល់ឬអត់មិនសំខាន់ទេប្រការសំខាន់ជួយនាងដោះស្រាយបញ្ហាហើយឯងជួយខ្ញុំយ៉ាងម៉េចទេស្អែកនាងទំនេរទេទៅដើរលេងជាមួយគ្នាឯងណាត់តន់ហន់ណាណូមែនទេធ្វើតាមចិត្តនិងពិបាកចិត្តថយចុះឯងនិយាយត្រីអញ្ចឹងណាត់គ្នាស្អែកណាចាំខ្ញុំទៅបានសម្រាប់តាមនេះស្អែកជួបគ្នាបាយបាយហើយស្មានមកដល់ថាទេទៅទម្លាយបានអីបែបនេះដែរនេះឯងនៅណាហើយមិនឃើញឯងសោះឡើងចដាដើរមកត្រង់មកដល់ហ៎មិនពិតទេបបួលខ្ញុំមកលេង Game Center មែនណាខ្ញុំឃើញនាងខាងនេះបានជូនពរថៃគូកំណើតអរគុណមកខាងនេះមកចែប៉ូលីសដិនខែមិនឯងមិននៅទីនេះដែរដឹកទ័រថាជួយខ្ញុំជួយធ្វើខួបកំណើតឲ្យយើងលើកមុនធ្វើបណ្ដោះអាសន្នមិនរាប់ទេថ្ងៃជប់លៀងឲ្យពួកឯង2នាក់ដែលកើតខែឆ្នាំដូចគ្នាតែហេតុអីបានមកជប់លៀងនៅ Game Center រឿងនេះខ្ញុំថាប្រហែលជាព្រោះអ្វីម្យ៉ាងលោកមើលដឹងទៀតហើយកាលពីក្មេងខ្ញុំធ្វើខួបកំណើតជាមួយក្រុមគ្រួសារនៅ Game Center ខ្ញុំមានក្តីសុខណាស់ខានមកច្រើនឆ្នាំលើកមុនឃើញប៉ាហើយក៏ចង់រំលឹកអនុស្សាវរីយ៍ថ្មីបើលើកនេះប៉ាម៉ាក់លែងនៅតែមានមិត្តភ័ក្តិ2នាក់ជាមិត្តភ័ក្តិខ្ញុំឡប់បន្តិចក៏មិនអីដែរម៉ៅមកហាងបែបនេះក៏ឈួតដែរតែសម្រាប់ថាថ្ងៃនេះបន្ទប់ Game Center នេះជារបស់យើងលេងតាមចិត្តញ៉ាំតាមចិត្តស្ដាប់ទៅគួរសប្បាយណាស់តែពួកយើងមនុស្សធំ3នាក់មកលេង Game Center វាអបសុកពេកទេដឹងសំទោសណាមានណាមកហាងជើងឥឡូវនេះហាងជើងគឺបាត់ហើយមិនតន់ចឹងមិនងាយសងស្លាប់យើងមកលេងជាមួយក្មេងៗទៅថ្ងៃនេះទីនេះព្រីទាំងហាងតែម្ដងទៅលេងជាមួយគ្នាទៅល្អទេល្អណាចូលហើយអោះណា Yes ណា Yes យ៉ាងម៉េចមិនអីទេតែលេងខូចណាស់មកវិញហើយតាមមិនទាន់មកចាប់បានចាប់ឡើងចាប់មកចាប់ឲ្យបានមកចាប់មក
ជូនកាវ ថ្ងៃនេះមានក្តីសុខណាស់អរគុណពីអ្នកដែលឈួតមកលេងជាមួយខ្ញុំលេងសប្បាយទៅញ៉ាំបាយឆ្លងខួបកំណើតយ៉ាងមានក្តីសុខទោះជាស្លាប់ក៏ ស្លាប់ក៏មិនស្ដាយណែ ណានិយាយបែបនេះមិនស្លាប់មែនតើក៏បានដែរ ដឹងទេផ្ទះគេនៅណា នាងដឹងថាផ្ទះគេនៅណាទេ ឯងមិនដឹងថាផ្ទះគេនៅណាទេ នាងកុំនិយាយថានាងមិនដឹងណា ណែ ណាញាក់ឡើង ផ្ទះនៅណា ដានខែណែណែ សុំទោសនាងជានរណា ខ្ញុំឈ្មោះ Candy ជាសង្សាររបស់ដានខែ សង្សារ មែនហើយដានខែប្រាប់ថាថ្ងៃនេះទៅ Game Center ជប់លៀងខួបកំណត់ជាមួយមិត្តភ័ក្តិពេលយប់ទៅផឹកជាមួយគ្នាខ្ញុំខ្លាចគេស្វឹងក៏មកយកគេទៅ តែខ្ញុំមិនដែលលើកគេនិយាយពីសង្សារគេនោះទេណា ដានខែនិយាយថាសាប់គប់គ្នាជារឿងពីរនាក់មិនចាំបាច់ប្រាប់អ្នកណាទេពួកនាងមិនដឹងក៏មិនចម្លែកដែរនេះរូបនេះថតជាមួយដានខែពេលទៅញ៉ាំបាយលើកមុន អូគេដៃផងហ៎ អាចជើងល្អនេះលាក់ចិត្តឈឹងតែម្ដង កុំនិយាយណាថាពួកលោកគិតថាខ្ញុំកុហក អូអត់ទេយើងកំពុងគិតថានាំទៅវិញយ៉ាងម៉េចព្រោះមិនដឹងផ្ទះគេនៅណា ខ្ញុំដឹងថាផ្ទះគេនៅឯណាអញ្ចឹងយកគេទៅជាមួយគ្នាទៅល្អទេ ល្អណាស់ល្អណាស់ ឆ្វេងឬស្ដាំ ឆ្វេង អូខេអ្នកប្រយ័ត្នណា អូយ មានកូនសោទេណា ថ្ងៃនេះខ្ញុំមិនបានយកមកទេអូ ប្រយ័ត្នក្បាល អូខេ យកកសែងជិតខ្លួនមក អូ Candy ពិតជាស្រឡាញ់នឹងយកចិត្តទុកដាក់ចំពោះដានខែណា អរគុណ មនុស្សសមត្ថៈជើងល្អនេះនៅបន្ទប់តែម្នាក់ឯងទេរៀបចំស្អាតបាតយ៉ាងនេះសួរសរសើរ គេមានសង្សារមើលតែគេយកចិត្តទុកដាក់ប៉ុណ្ណាប្រហែលមកជួបរៀបញឹកញាប់ណាស់ អរគុណណាស់ដែលជួយនាំដានខែមកខ្ញុំទៅចាក់តាយជូន មិនបាច់ទេយើងល្មមទៅវិញហើយបើគេក្អួតពិបាកនឹងទៀតហើយពួកយើងទៅវិញខ្លួនឯងបានមិនអីទេ ល្អណាស់ អរគុណណាស់ បាយបាយ មកដល់ផ្ទះហើយស្បែកជើងសុករបស់របររៀបចំអស់លីងស្អីគេហ្នឹង អាឡូ ដុកទ័រ យ៉ាងម៉េចភ្ញាក់ហើយ មែនហើយសុំទោសផងយប់មិញសបាយក៏ផឹកច្រើនបន្តិចលោកនឹងចែកប៉ូលីសជូនខ្ញុំមកវិញ ប្រកាសហើយសម្រាប់ជួបនឹង Candy មែនហើយសង្សារឯងបានដឹងថាផ្ទះឯងនៅណាខ្ញុំមិនដឹងទៅតែនឹងថាទៅមើលថែឯងណាអាឡូមិនក៏ស្ងាត់ហើយ អត់ទេ ឯងនេះប្រកែកលាក់ណាស់មានសង្សារមិនប្រាប់ខ្ញុំសោះមិនធាក់ស្អីហ្នឹង ហើយនាងមានប្រាប់អីដល់ពួកលោកអត់ អត់ទេខ្លាចនាងនិយាយដើមឯង ចេះតែសួរទេលើរំខានហើយចាំជួបគ្នាបាយបាយ អ្នកណាហ្នឹង
មីងស្រីស្អាតរបស់ឯងហ្នឹងហើយស្រឡះខ្លួនបងថ្លៃពេលនេះខ្ញុំស្រួលខ្លួនហើយហូម៉េចក៏ឯងមានកូនសៅផ្ទះខ្ញុំណែងាយសឹងស្លាប់ពេលនេះបងគ្មានស្នាក់ការមេធាវីទេនេះជាកូនសៅសកួររបស់បងប្រុសខ្ញុំត្រូវជាអ្នកទុកឲ្យមែនទេយ៉ាងហោចណាស់នាងក៏គួរតែប្រាប់ខ្ញុំមុនដែររឿងនេះក៏មិនប្រាប់ប្តីខ្ញុំឈឺក៏មិនព្រមប្រាប់បងថ្លៃកុំខឹងបែបនេះមើលតាមពិតខ្ញុំក៏យ៉ាប់ណាស់យ៉ាងម៉េចគាត់ក៏ជាបងប្រុសរបស់ខ្ញុំជាប្អូនស្រីគាត់មិនឲ្យប្រាប់ខ្ញុំមិននឹងហ៊ានប្រាប់ទៅម្យ៉ាងទៀតគាត់ក៏ជាចៅហ្វាយខ្ញុំធ្វើការឲ្យគាត់ចៅហ្វាយថាហាមនិយាយខ្ញុំហ៊ាននិយាយអីហើយគេឲ្យនាងមកងូតទឹកនៅទីនេះឬអត់ណែរឿងងូតទឹកមិនមែនប្រធានបទគឺបងបញ្ជាឲ្យខ្ញុំមើលថែបងថ្លៃថ្មីបើបងថ្លៃចង់រើទៅនៅហ្វាជួយជេសាន់តែបើយើងមកនៅក្បែរគ្នាស្រួលមើលថែបងថ្លៃតើមែនដែរទេហើយនាងមិនមើលថែផ្ទះខ្លួនឯងទេអីបងថ្លៃតាមពិតទៅរឿងនេះរំខានចិត្តខ្ញុំយូរមកហើយបងថ្លៃក៏ដឹងថាខ្ញុំអត់ការងារធ្វើបងប្រុសល្អនឹងខ្ញុំណាទិញផ្ទះឲ្យខ្ញុំនៅដូច្នេះគាត់ផ្ដាំឲ្យខ្ញុំមើលថែបងថ្លៃខ្ញុំមិនធ្វើក៏មិនបានត្រូវសងគុណបងទើបខ្ញុំជួលផ្ទះឲ្យគេម្យ៉ាងទៀតបងជាចៅហ្វាយខ្ញុំធ្វើការឲ្យគាត់ឲ្យខ្ញុំមើលថែបងថ្លៃគួរតែឲ្យថ្លៃឈ្នួលខ្ញុំដូច្នេះថ្លៃជួលផ្ទះទុកថាថ្លៃជួលខ្ញុំចោះអូហូនាងនេះចេះល្អបំផុតនិយាយដូចធ្វើយ៉ាងម៉េចដើម្បីខ្ញុំអញ្ចឹងឯងបងថ្លៃដឹងក៏ល្អហើយអេកូនបងថ្លៃមករងខ្ញុំទៅផ្លុំសក់សិនណាចំណែកកែវនេះខ្ញុំយកទៅដាក់ក្នុងបន្ទប់ទឹកហើយណាបាយហើយជាសាន់មើលទៅខោអាវម៉ាក់ត្រូវយកដាក់នៅក្នុងបន្ទប់ម៉ាក់វិញហើយយ៉ាងម៉េចម៉ាក់រើទៅនៅជាមួយខ្ញុំមែនទេតាំងពីមេរបស់កូនដឹងថាម៉ាក់រើទៅនៅជាមួយនឹងកូនគេក៏ជញ្ជូនអីវ៉ាន់មកនៅទីនេះកូនក៏ដឹងមីងរបស់កូនណាល្បិចខ្លាំងណាស់ម៉ាក់ខ្លាចថាបើម៉ាក់មកនៅទីនេះមីងឯងមិនព្រមរើទៅណានោះទេជាសាន់ណាតាមពិតមីងមកនៅក៏ល្អហើយណែខ្ញុំមកនៅផ្ទះរហូតទេស្រីពីរនាក់បានជួយមើលថែគ្នាផងតែបើម៉ាក់នៅទីនេះចេះតែគិតថាប៉ាលែងនៅហើយម៉ាក់ដូច្នេះមីងមកនៅទីនេះត្រូវហើយមនុស្សដូចជាមីងអាឡែបអាឡំចឹងម៉ាក់នឹងបានសើចហើយមានគ្នាជជែកលេងមានអ្នករាំជាមួយទៀតផងជាសាន់ម៉ាបែបនេះខ្ញុំសន្យាហើយនឹងមកញ៉ាំបាយជាញឹកញាប់ទៀតផងអញ្ចឹងក៏បានដែរអញ្ចឹងជប់ស្អែកល្អទេស្អែកមកញ៉ាំបាយញ៉ាំឆ្នាំងភ្លើងល្អទេបានអញ្ចឹងស្អែកកូនឆាប់មកផ្ទះនាំម៉ាក់ទៅផ្សាររឿងអញ្ចឹងខ្ញុំមិនសូវថ្នាក់ប្រហែលទេខ្ញុំមានមិត្តភក្តិម្នាក់គេជំនាញផ្នែកនេះខ្ញុំឲ្យគេជួយជំនាញអីថាកែយកអានេះអូយផ្នែកមុតមែនជាអ្នកជំនាញដែរតាសាច់បានស្រស់ថ្មីណាស់នេះមិនក៏ឲ្យកូនមកទិញម្ហូបជាមួយឬក៏ចង់ឲ្យខ្ញុំស្និទ្ធស្នាលជាមួយនឹងដាន់ខែនឹងបាននាំគេចូលផ្ទះមិនបានទេត្រូវសាក់សួរមើលសិនណែដាន់ខែអញ្ចឹងតាបានជាចេះសាន់ឲ្យឯងមកទិញម្ហូបជាមួយខ្ញុំតាមពិនឯងពូកែណាស់រើសសាច់បានស្រស់ថ្មីល្អណាស់ខ្ញុំធ្វើការនៅផ្នែកនេះឃើញសាច់មកច្រើនណាស់ខ្ញុំថាឯងដូចជាចេះសាន់ណាពេលនិយាយពីការងារក៏ភ្លេចខ្លួនខ្ញុំគិតថាពួកឯងមុខជាមិនមែនត្រឹមតែគ្រូនិងកូនសិស្សនោះទេយើងពីរនាក់ចូលធ្លុំគ្នាបានល្អជជែកគ្នាក្នុងបន្ទប់ជាញឹកញាប់ដល់មិនចង់ទៅវិញដុកទ័រក៏គោរពការយល់ឃើញរបស់ខ្ញុំមិនមែនជាគ្រូហើយនឹងកូនសិស្សធម្មតាទេអរគុណតកែខ្ញុំទៅសិនហើយណែដាន់ខែឯងនឹងជេសាន់ចូលធ្លុំគ្នាល្អណាស់ថែមតែនិយាយគ្នាត្រូវមាត់ទៀតឯងធ្លាប់ជួយគេទៀតបានអញ្ចឹងធ្វើកូនធွာខ្ញុំទៅណែពេលនេះឯងនឹងជេសាន់ជាគ្រូនិងកូនសិស្សបើឯងហៅខ្ញុំថាជាម៉ាក់ធွာពួកឯងនឹងបានជាបងប្អូនបែបនេះសម្ព័ន្ធភាពពួកឯងទើបវាមិនស្មុគស្មាញមែនទេខ្ញុំលើកទូរស័ព្ទសិនអាឡូមិនអីទេមិនបានជាដួលបានខ្ញុំទៅឡើយហើយសុំទោសខ្ញុំមានការបន្ទាន់ខ្លាំងណាស់អ៊ំស្រីទៅមុនខ្ញុំទៅចាំជួបគ្នាទៀតអ៊ំស្រីខ្ញុំជួយកាន់ហើយនាងជាភ្លេចណែនាំខ្លួនទៅខ្ញុំឈ្មោះ Candy ជាសង្សាររបស់ដាន់ខែ
នាងជាសង្សាររបស់ដាន់ខែ មែនហើយអ៊ំស្រីចង់តែញអីទៀតទេខ្ញុំជួយអ៊ំ ខ្លាចចិត្តណា មិនបាច់ខ្លាចចិត្តទេទៅអ៊ំស្រី អូហូអែមណា ណែអញខាន់ញ៉ាំឆ្នាំងភ្លើងយូរហើយមែនទេហ៎ញ៉ាំតាមស្រួល បងថ្លៃមើលនិយាយទៅដឹងទេខ្ញុំញ៉ាំខាងក្រៅអ្នកណាខាតដើមបំផុតអ្នកចូលចិត្តញ៉ាំសាច់តែញ៉ាំនៅផ្ទះមិនដូចគ្នាក្រៅពីបានញ៉ាំសាច់ច្រើនវត្ថុធាតុដើមក៏នៅស្រស់ត្រូវញ៉ាំឲ្យច្រើនហើយ អឺហ៎ប្រកាសហើយបើញ៉ាំនៅហាងមានបុគ្គលិករើសឲ្យតែសាច់របស់ខ្ញុំថ្ងៃនេះបានអ្នកអាជីពជួយរើសឲ្យ អញ្ចឹងហ៎អ្នកអាជីពណាទៅ គេណាគឺជាពេទ្យវះសពគេបង្រៀនពីវិធីរើសសាច់ប្រាប់ថារើសសាច់ឲ្យមានសំណើមហើយមានពណ៌ល្អហើយបង្រៀនហាន់បែបណាទើបវាឆ្ងាញ់ ទើបនឹកឃើញថាមានការពេលញ៉ាំបង្អែមចាំហៅខ្ញុំណា លោកក្រចង់តបទល់ជាមួយនឹងមីងហៅតែដានខែមកញ៉ាំបាយទៅបានហើយ គ្មានបញ្ហាទេប៉ុន្តែគេមានសង្សារហើយប្រហែលជាពិបាកបន្តិច ម៉ាក់សម្ដៅលើ Candy ហ៎អញ្ចឹងបបួលនាងមកដែរទៅ កូនដឹងអីថាដាន់ខែមានសង្សារហើយ ខ្ញុំនិង Candy ធ្លាប់ជួយគ្នាយកដានខែទៅផ្ទះ អូណែប៉ុន្តែ Candy ណាដូចជាមនុស្សចម្លែកមែនទែនថ្ងៃនេះនាងគិតថាម៉ាក់ជាម៉ាក់ដាន់ខែទើបជួយម៉ាក់ធ្វើនេះធ្វើនោះពេលដឹងពេលក្រោយថាមិនមែននាងក៏បញ្ញាប់ទៅវិញភ្លាម នាងប្រហែលជាអៀនទេដឹង នាងណាសាក់ឈ្មោះដាន់ខែនៅនឹងដៃហើយមានស្នាមកំបិតកោតពេញដៃម៉ាក់ថាក្មេងនេះពិតជាមិនមែនមនុស្សល្អទេ ប្រហែលជាស្នាមសាក់ដូចគ្នាក៏ថាបានដែរម៉ាក់កុំគិតច្រើនអី តែម៉ាក់ថាវាពិតជាចម្លែកណាស់ប្រាប់ឲ្យដាន់ខែណាប្រយ័ត្នខ្លួនបន្តិចទៅទៅរួចដែរទេហ្នឹងចាំខ្ញុំជួយទាញឲ្យអស់លែងយឺតអឺ ទៅរួចដែរទេ មើលតើឯងសង្ហាសាច់ដុំណែនអញ្ចឹងបានជាម៉ាក់ខ្ញុំចង់យកឯងធ្វើជាកូនធរខ្ញុំក៏ចង់ធ្វើជាប្អូនធរឯងដែរ ជាប្អូនធွာខ្ញុំមិនប្រកាន់ទេតែជាកូនភ្លុងកុំអីល្អជាងម៉ាក់ខ្ញុំនៅកាណាដាមិនបានមើលថែផងបើមានម៉ាក់ម្នាក់ទៀតខ្ញុំទទួលបន្ទុកមករួចទេ មិនក៏ថាទៅមួយរួយលើកទម្ងន់បន្តិចគីឡូនៅលើករួយតែទទួលស្រី3នាក់មួយរួយទេ ស្រី3នាក់ Candy នោះអីធ្វើពើទៀត ហ៎ ចូលធ្លុងគ្នាតាទៅទិញម្ហូបជាមួយគ្នាទៀត ទិញមកហូបគេទៅជាមួយអ៊ំស្រីអ៊ំស្រីជួបគេមែនទេហើយមានបាននិយាយអីអត់ នាងគិតថាម៉ាក់ខ្ញុំជាម៉ាក់របស់ឯង ហើយនាងនឹងមាននិយាយអីផ្សេងទៀតទេ អត់ទេនាងដឹងថារយៈខំមនុស្សក៏ទៅវិញទៅមិនដូច stress ម្លេះនាងអត់មានប្រាប់ឯងទេ តាមពិតខ្ញុំនិងនាងគ្រាន់តែជាមិត្តភក្តិ នាងនាំឯងទៅផ្ទះយកចិត្តមេក្រុមឯងបែបនេះមិនសង្សារទៀតទេពួកឯងនិយាយគ្នាច្បាស់ហើយនៅ នាងជា friend club របស់ខ្ញុំបាននិយាយទៅយល់មុខជាមិនបែបនេះទេហើយខ្ញុំទៅធ្វើការហើយខ្ញុំទៅងូតទឹកសិនណាចាយប៉ូលីសទេមក អរគុណអាឡូ ឯងថាចេះចឡើងភ្នំស្អែកទៅជាមួយគ្នាទេ ល្អណាស់ហេតុអីក៏បបួលឡើងភ្នំ អ្នកគ្រប់គ្នាអ្នកដែលជើងតាមរករឿងនេះគឺជាក្មេងស្រីតកោលួអាយុ15ឆ្នាំបាទនាងបានប្តឹងថានាងបានបាត់ការពី3ថ្ងៃមុនធ្វើឲ្យបើ36ម៉ោងហើយបើសិនជាមានឱកាសត្រឹមតែ 0.01% ក៏យើងមិនអាចចោះចាញ់ជាដាច់ខាត តាមពិតចង់ឲ្យខ្ញុំមកជួយសោះមិនប្រាប់ពីដំបូង ការងារវាបញ្ញាប់ហើយឯងមកជាព្រមជួយខ្ញុំម៉ែប្រាប់ថាពួកគេនៅជិតភ្នំនេះក្មេងៗចេះចិត្តមកលេងនៅទីនេះក៏សាក់មករកទីនេះមើលទៅ ប្រយ័ត្នផងខ្ញុំថាយើងត្រឡប់ទៅវិញទៅបានហើយ ខ្ញុំចង់រកបន្តបន្តិចទៀត អញ្ចឹងរត់តាមស្រួលទៅ នេះ
ទៅវិញហើយអី នាងចង់ឲ្យខ្ញុំនៅបានគ្នា មិនមែនទេខ្ញុំឃើញឯងប្រកាន់ណាស់លើកមុនជួយរកខ្សែកខ្ញុំឃើញលើកនេះក៏ចង់ឲ្យឯងជួយតែបើឯងចង់ទៅក៏មិនអីដែរខ្ញុំរកខ្លួនឯងក៏បានដែរមែនបាត់ខ្លួនមានគេតាមសម្លាប់មានគ្រោះថ្នាក់ខ្លាំងណាស់ ណាមេឃងគិតហើយបើខ្ញុំដើរទៅវិញផ្លូវនាងពិបាកនឹងតាមរកខ្ញុំណា ណាថាខ្ញុំរកឯង ខ្ញុំដឹងថានាងពិតជាតាមរក ឈួតទេឯងមិនក៏ទៅជាអញ្ចឹងកើត សម្រាប់ថាមានរឿងអីនាងមកបង្ខំខ្លួនឯងសុវត្ថិភាពមកមុន បើមានរឿងអីកើតឡើងមែននោះឬមួយឯងបាត់ខ្លួនខ្ញុំធានាថាខ្ញុំស្រក់ទឹកភ្នែកតែមួយដំណក់នោះទេ បាននៅរត់ទៀតខ្ញុំបាញ់ហើយ នេះមិនយល់ទេខ្ញុំនៅរកហ្វាំងលើជិនមិនទាន់ឃើញនៅចាប់ខ្លួនជិនល្មើសមិនបានមិត្តសិតសាខ្ញុំស្លាប់ខ្ញុំបកគោខ្លួនយ៉ាងម៉េចបានខ្ញុំមិនបានសម្លាប់គេទេ នាងគ្មានជំរឿប្រគល់ខ្លួនទៅនាងមានជំរឿតែមួយ ផ្លូវនេះគឺមានតែស្លាប់ខ្ញុំត្រូវរកហ្វាំងលើជិនឲ្យឃើញខ្ញុំត្រូវចាប់ជិនល្មើសឲ្យបាននាងជួយខ្ញុំមិនបានទេ តាមពិតអាចិនមិនតាន់ស្លាប់អ្នកណាជាអ្នកនាំគេទៅលេខឡានមិនមែនរបស់អាចិនគេរកមនុស្សមកជួយអញ្ចឹងហីអ្នកណាជួយឡានគេអតិកាលីហីឆេហ្វូមានសំណុំរឿងរបស់គេឬក៏អត់ទេរកឆេហ្វូសិន លោកអើយចាយប៉ូលីសកុំឲ្យរវល់ជាមួយខ្ញុំអីនឹងត្រូវប្រកាសចាប់ខ្លួនណា ខ្ញុំសើបដឹងថាអញជួយឡានឲ្យជាចិនអញតាក់ទងគេរហូតមកមែនទេ ខ្ញុំជួយឡានឲ្យគេពិតមែនគឺឲ្យខ្ញុំនេះជួលឡានមកដែលគេជាប្រចាំថែមទាំងមិនឲ្យខ្ញុំប្រាប់នាងទេ យ៉ាងហោចណាស់ក៏5តិចមកថាគេទៅណាខ្លះប្រាប់តែ100ខ្លះសំខាន់ដល់ខ្ញុំផង នាងទៅមានប៉ូលីសតាមរកគេពីពេញ គេគិតថាពីកិច្ចមុខមិនព្រមជួបខ្ញុំឬមួយគេរកចិនល្មើសឃើញហើយ ដុកទ័រប្រាប់ថានាងមិនដឹងអីមានសុវត្ថិភាពបំផុត ខ្ញុំមិនដឹងគ្រប់យ៉ាងមិនបាននោះទេអញក៏ដឹងថាឡានគេផ្ទុះអាចិនត្រូវចិនល្មើសចាប់យកទៅអញក៏ដឹងខ្ញុំត្រូវរកគេឲ្យឃើញខ្ញុំសំបទៅអញដឹងអីប្រាប់ខ្ញុំមក ខ្ញុំមិនដឹងទេថាគេកំពុងធ្វើអី តែយ៉ាងហោចណាស់គេក៏ធ្លាប់តាក់ទងឯងគេមិនដែលមករកខ្ញុំទេខ្ញុំគ្រាន់តែចង់រកគេឲ្យឃើញអញដឹងអីប្រាប់ខ្ញុំមកខ្ញុំសំបបើខ្ញុំចាប់ចិនល្មើសមិនបានខ្ញុំក៏រកជាចិនមិនឃើញដែរគេត្រូវស្លាប់ណាខ្ញុំមិនចង់ឲ្យគេស្លាប់ខ្ញុំសំបទៅ ការពិតខ្ញុំមិនដឹងច្រើននោះទេតែពួកគេថាពួកគេនៅអគារជីងយ៉ាងពី3ថ្ងៃខ្ញុំចូលរបស់ញ៉ាំនិងរបស់ប្រាប្រានទៅទុកនៅមុខបន្ទប់ពេលដែលលើកក្រោយក៏ឃើញថងតទេក៏ដឹងថាដុកទ័រនៅខាងក្នុងគេមិននិយាយជាមួយខ្ញុំសូម្បីមួយម៉ាត់ វាក៏អត់ដាក់កលឺដែរ ពាក់ព័ន្ធនឹងចិនល្មើសពិតមែនហេតុអីបានគេត្រូវសើបម្នាក់ឯង អើយឆាប់ទៅមើលឲ្យលឿន មើលទៅជាសានមានរឿងហើយអាឡាន់យើងចាប់ខ្លួនជនជាប់សង្ស័យបាននាងឆាប់មក
លើកមុននាងសើបរឿងក្មេងស្រីបាត់ខ្លួនប៉ារបស់លួសៀហ៊ុយមកប្តឹងថាប្អូនប្រុសរបស់លួហៅហាន់ដឹងថាបងកណ្ដាលត្រូវបងច្បងសម្លាប់ លោកសិទ្ធិមែនទេថ្ងៃដែលលោកសៀហ៊ុយបងស្រីរបស់នាងបាត់ខ្លួននាងបានជួបនឹងប្អូនដែរទេ ធម្មតានាងនិងប្អូនសិតស្នាគ្នាឬអត់ស្រឡាញ់គ្នាទេ លោកហៅឡានប្អូនប្រុសនាងប្រាប់យើងថាថ្ងៃដែលកើតហេតុនាងនិងប្អូនស្រីឆ្លោះគ្នាព្រោះតែរឿងកាតតារាចុងក្រោយក៏វាយតប់គ្នាហើយតើមានរឿងបែបនេះទេ ស្អីគេវាយខ្ញុំមុនណា ក៏ប៉ុន្តែយ៉ាងមិនទៅ លួសេថេងពេលនេះនៅរកប្អូនស្រីនេះមិនតាន់ឃើញទេបើថ្ងៃហ្នឹងនឹងឃើញប្អូនស្រីនាងដឹងអីត្រូវប្រាប់ឲ្យអស់មកបែបនេះទើបយើងរកប្អូននាងឃើញ អូនប្រុសរបស់នាងឲ្យសំឡុំរឿងពួកយើងថាថ្ងៃកើតហេតុនោះពួកអ្នកទាំងពីរបានឆ្លោះទាស់តែងគ្នាតើតែមានសម្លេងក្តងក្តាំងនៅក្នុងផ្ទះបាយពួកនាងធ្វើស្អីនៅក្នុងផ្ទះបាយឆ្លោះគ្នានៅក្នុងផ្ទះបាយតើមែនទេគេថាពេលដែលនាងរត់ដេញតាមប្អូនស្រីនោះនាងនិយាយដាក់ប្អូនស្រីថាខ្ញុំនឹងសម្លាប់ឯងព្រោះតែបែបនេះទើបនាងសម្លាប់ប្អូនស្រីមែនទេ អត់ទេខ្ញុំមិនបានសម្លាប់គេ អត់ទេហើយពេលនេះប្អូនស្រីនាងទៅណាទៅថ្ងៃនឹងមានស្អីហើយមិនក៏នាងនិយាយបែបនេះចឹងប្រាប់ ថ្ងៃហ្នឹងប្អូនស្រីមិនទាំងសុំខ្ញុំផងក៏យកកាតតារារបស់ខ្ញុំគេមិនព្រមឲ្យខ្ញុំវិញតើបខ្ញុំឆ្លោះជាមួយគេខ្ញុំគឺជាបងឯងណាខ្ញុំទេឯងវាយ៉ាងម៉េចចង់បានវិញហ៎ខ្ញុំមិនឲ្យទេបើឯងមិនឲ្យខ្ញុំវិញខ្ញុំនឹងសម្លាប់ឯង ហើយក្រោយពីហ្នឹងនាងរត់ដេញប្អូនទៅដល់ណាខ្លះ រួចហើយខ្ញុំក៏រត់តាមប្អូនទៅតែគេរត់លឿនណាស់ខ្ញុំរត់តាមគេរត់មិនទាន់ទេខ្ញុំមិនដឹងថាគេបាត់ទៅណាឡើយ រត់តាមមិនទាន់នាងមិនទាន់បានកាត់មកវិញនាងបដ ாய் ឲ្យគេរត់ងាយៗយ៉ាងមិនទៅ ពិតមែនណាខ្ញុំតាមមិនទាន់ពិតមែនខ្ញុំគ្មានកុហកទេ នាងទៅណា ពេលហ្នឹងខ្ញុំខឹងណាស់ក៏ដើរទៅតាពីមិនយូរខ្ញុំក៏មកផ្ទះវិញខ្ញុំមិនដឹងពិតមែនថាគេបាត់ទៅណា មិនក៏នាងមិនដឹងថាប្អូនស្រីនាងបាត់ទៅឯណាប្រាប់ខ្ញុំទៅបើនាងឆ្លើយកុហកខ្ញុំនឹងនាំនាងចូលគុកណា អត់ទេខ្ញុំមិនដឹងពិតមែនថាគេបាត់ទៅណាខ្ញុំអត់ដឹងពិតមែន នៅក្តីនេះត្រូវទៅបញ្ជូនឲ្យផ្នែករបស់យើងតាមដានហើយវាស្មុគស្មាញណាស់ដូច្នេះគួរតែរវាសបន្តិចទៅ ដឹងហើយបងសេ ឡោះចំណែករឿងក្តីក្មេងហ្នឹងគេឈ្មោះរបស់នាងនៅសាលាមិនល្អប្រហែលទេវាយតប់កិច្ចសាលាខ្លែងសញ្ញេធ្វើគ្រប់រឿងទាំងអស់មនុស្សបែបហ្នឹងគឺហ៊ានធ្វើគ្រប់យ៉ាង ខ្ញុំថាលួសេថេងអាយុនៅតិចណាស់បងប្អូនឆ្លោះគ្នាមិនចំណែកទេមកជាមកដល់ថ្នាក់សម្លាប់បងស្រីខ្លួនឯងទេ បាននិយាយហ្នឹងនាងនៅទីនេះមិនយូរប្រហែលទេនាងដឹងទេថាឃាតករអាយុតិចបំផុតនៅអង់គ្លេសអាយុប្រហែលទៅ10ឆ្នាំគេសម្លាប់ក្មេងអាយុ2ឆ្នាំមនុស្សបែបនេះសាហាវមកពីកំណើតមនុស្សក្នុងក្រុមគ្រួសារក៏ហ៊ានសម្លាប់ដែរ ខ្ញុំថាមកដល់ថ្នាក់សាហាវដូចជាលោកនិយាយទេថែមទាំងពេលនេះរកសពរបស់លួសេងហើយមិនតាន់ឃើញគ្រាន់តែចម្លើយរបស់ប្អូនប្រុសម្នាក់ពិបាកសម្រេចណាស់ថាលួសេងថេងសម្លាប់ប្អូនស្រីខ្លួនឯងយើងនៅត្រូវស៊ើបទៀត សើបត្រូវតែសើបមិននិយាយមិនសើបរឿងក្តីនេះស្អីក៏កើតឡើងបានដែរនាងគ្រាន់តែរត់ចេញពីផ្ទះឬមិនចឹងទេត្រូវសម្លាប់ស្លាប់ខ្ញុំថាក្មេងនេះគួរឲ្យសង្ស័យនាងកុំឲ្យមុខមាត់អាយុបោកនាងបានឲ្យសោះណាណែខ្ញុំបង្រៀននាងទៀតចុះខ្ញុំឃើញជនល្មើសមកជាច្រើនហើយខាងក្រៅគឺកាន់តែធម្មតាតែបង្កហេតុកាន់តែសាហាវយល់ដែរទេធ្វើការទៅ អរគុណបងសេ ពិតមានរឿងអីទៅណា
ហើយឯងមកចាំខ្ញុំទីនេះហ៎ Candy នាងឈប់តាមខ្ញុំទៀតទៅខ្ញុំប្រាប់នាងច្រើនដងហើយរវាងពួកយើងទៅមិនរួចនោះទេនាងកុំរកខ្ញុំទៀតហើយកុំទៅរំខានមិត្តភក្តិខ្ញុំអី កុំបែបនេះអីឯងដូរលេងមិនព្រមប្រាប់ខ្ញុំសោះខ្ញុំលំបាកណាស់តម្រាំរកឯងឃើញខ្ញុំមិនចង់បែកពីឯងទៀតទេ ហើយមិនក៏នាងនៅតែមិនយល់សោះអញ្ចឹង អញ្ចឹងយើងកុំតន់និយាយរឿងនេះអីឯងចូលចិត្តខេកដែលខ្ញុំធ្វើឲ្យអន់ បោះចោលហើយ បោះចោលទេឯងមិនចូលចិត្តទេមិនក៏ឯងមិនចូលចិត្តខេកដែលខ្ញុំធ្វើឲ្យអញ្ចឹង មិនអីទេហ៎ មិនអីទេមិនអីទេ នាងឈួតនឹងមិនព្រមឲ្យឯងញ៉ាំមែនទេនាងនឹងទេពិតជានាងហើយឯងស្រឡាញ់នាងហើយមែនទេនាងហ្គេមឈួតនឹង The Game Center នោះអីនាងពេស្យាខ្ញុំមិនព្រមឲ្យវាបំបែកពួកយើងទៅបានទេឯងមើលទៅខ្ញុំព្រមទ្រាំឈឺសាក់ឈ្មោះឯងនៅលើដៃខ្ញុំតែនាងនឹងមិនធ្វើដូចខ្ញុំទេឯងមើលទៅ Candy នាងកុំឆើឆៅអីនាងស្ងប់ចិត្តសិនទៅ មានតែខ្ញុំទេដែលល្អជាមួយឯងបំផុតខ្ញុំពិសោធន៍ឲ្យឯងឃើញបានថាខ្ញុំស្រឡាញ់ឯងខ្លាំងប៉ុណ្ណា Candy កុំឆើឆៅ នោះមានរឿងនេះលើឡើងឆាប់ទៅមើលទៅ សូមមើលពួកគេកាន់កបិតអីតាឯពីដាក់ចាប់ទៅមើលទៅលឿនដាល់ខែ អើយលោកចាំបាច់ហើយឆាប់ហាឡានពេទ្យទៅឲ្យលឿនឡើងមានរបួសនៅលើឡើងឆាប់ហាឡានពេទ្យជាបន្ទាន់ មិននឹងជំនិតទៅវិញ ដឹកទៅ